ើលពីវិធីងាយៗក្នុងការធ្វើនំដសៃមាសងាយស្រួលធ្វើហើយមានរសជាតិឆ្ងាញ់ចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរកកន្លែងដើម្បីទទួលបានវីដេអូថ្មីៗនំដសៃមាសហ្នឹងងាយស្រួលធ្វើទេតែវាយ៉ាប់ត្រង់យើងចាប់ដសៃវាបន្តិចធ្វើពងទា6គ្រាប់យើងញែកពងសពងក្រហមចេញពីគ្នាមកខ្ញុំប្រើស្ករស4ខាំនិងទឹកមួយចានគោមដែរទឹកនិងស្ករបបិនគ្នាព្រោះឲ្យរលាយស្ករយើងអានេះដាក់ស្លឹកតយដើម្បីធំក្លិនស្លឹកតយហើយយើងដាក់អំបិលមកចង់ស្វាបន្តិចដើម្បីឲ្យចាប់ជាតិផ្អែមមុតយើងមកវាស្ករយើងឲ្យរលាយសិនស្កររបស់យើងចាប់ផ្ដើមពុះហើយយើងស្រង់លឹកតយើងឡើងយើងបន្ថយភ្លើងវាឲ្យតូចកុំឲ្យខ្លាំងពេកនេះខ្ញុំដាក់ចូលទៅក្នុងដបទឹកសុទ្ធហើយចោះហ៊ុនវា2ហ៊ុនមកតូចមកបាននេះកុំធំពេកអានេះពេលទឹកស្ករយើងកុំបើកភ្លើងខ្លាំងខ្លាំងពេកឲ្យវាពុះមកបាននេះហើយយើងច្របាច់យើងចូលអានោះបើសិនជាយើងឃើញវាជាប់គ្នាមិនអីយើងឆ្កឹបបន្តិចបើវាចេញដែរតែវាចិតចាំទុកលឿនចាំហើយយើងអស់វាបន្តិចចេះមកអស់វាចេះទីមកយើងជោគវាឲ្យវាឡើងហើយយើងក៏វិញយើងយកអស់ទៅសៃយើងចង់ទៅចលក់តែមិនវាឡើងលឿនក៏ហមឆ្ងាញ់មកនំដសៃមាសរបស់យើងបានរួចរាល់ហើយយើងនំដសៃមាសរបស់យើងបានរួចរាល់ហើយបាទវាទៅវាតាឆ្ងាញ់វាស្រួលធ្វើហើយមានរសជាតិឆ្ងាញ់ប៉ុន្តែវាយើងយ៉ាប់អស់ដសៃបន្តិចនំដសៃមាសរបស់យើងបានរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា